ប្រពន្ធពូឈឹមដែលធ្លាប់អួតលួចសាច់ក្រមួយថ្ងៃបានរាប់តោនត្រូវបានគេបង្ហោសាទាលុយមិនព្រមសងបងប្អូនជិះទីគ្រប់រອບអានមួយករណីទៀតហើយដែលនៅពេលកន្លងតើមាននារីម្នាក់បានបង្ហោទាំងកិច្ចសន្យាជាមួយនឹងបង្ហាញស្នាមដៃដែលបញ្ជាក់ឲ្យច្បាស់ថាគឺប្រពន្ធពូឈឹមហ្នឹងឯង ចំពោះលុយគេមិនព្រមសងករណីនេះមកយោងទៅតាមការបញ្ជាក់របស់នេរីខាងលើបានបង្ហាញអំពីលិខិតមួយច្បាប់ដែលមានការចោះហត្ថលេខានិងប៉ដិតមេដាយរវាងភាគីទាំងសងខាងរហូតមកទល់នឹងពេលបច្ចុប្បន្ននេះដែលពុះឈំលបីរឿងសាច់ក្រោចឆ្ងាញ់ជាពិសេស លក់ដាច់ខ្លាំងរហូតមកទល់នឹងពេលបច្ចុប្បន្ននេះនៅក្នុងមួយថ្ងៃមួយថ្ងៃលក់ដាច់រាប់តោននឹងមានសាខាជាច្រើនប៉ុន្តែយ៉ាងណាក៏ដោយក៏បន្សល់នៅឈ្មោះមិនល្អមួយពពកព័ន្ធជាមួយនឹងនារីខាងលើក៏បានលើកឡើងចំចំបែបនេះរហូតមកទល់នឹងពេលបច្ចុប្បន្នយើងក៏មិនទាន់អាចនិយាយអ្វីវែងញែកបានវែងឆ្ងាយដែរមានតែរងចាំការបកស្រាយរបស់ភិក្ខុទាំងសងខាំងតែប៉ុណ្ណោះដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរង់ចាំយូរសូមមេត្តាជួយ subscribe និង like តាម ទទួលបានព័ត៌មានថ្មីថ្មីបន្ថែមទៀតរឿងអួតលើបណ្ដាញទំនាក់ទំនងសង្គមឬគ្រាន់តែជាករណីដែលបីបង្អួតយកចំណាប់អារម្មណ៍មានការបង្ហោះសារនឹងចែកចាយវាពេញបណ្ដាញសង្គម Facebook អំពីសត្រីម្នាក់ដែលគេស្គាល់ថាជាភរិយារបស់ពូឈឹមលោកសាច់ក្របានគិតវែងມັນព្រមសងលុយគេបើយើងទៅតាមក ਨੇ នៃ Facebook មួយដែលមានឈ្មោះថា ភូមិគឺបានធ្វើការបង្ហោះនៅក្នុងបណ្ដាញដំណាក់តំណងសង្គមកាលពីថ្ងៃទី19ខែគំភៈឆ្នាំ2023ដែលបានបង្ហោះសារនឹងភ្ជាប់ជាមួយនឹងរូបភាពទាំងស្រុងថាសូមអញ្ជើញបងស្រីឈ្មោះសាន់សុកញ្ញាដែលគឺត្រូវជាប្រពន្ធរបស់ឈ្មោះឈុំលោកសាច់ក្រក់ពេចអ្នកគាំទ្របុជិមគឺចេញមកមកដល់ស្រ ਾਈ លុយដែលនៅចម្ពះ ដែលពាក់កណ្ដាលឆ្នាំហើយរាល់ថ្ងៃឃើញប្តីនឹងបងខុសសុតតែលក់បានទាំងរាប់100គីឡូនឹងរាប់តោនធ្វើខនសឺតផងដែលសុតតែជាមួយអុកញ៉ាល្បីល្បីមានអង្គរៈតัวខ្លួនឆ្ពែកស្ដាំថែមទៀតមកចាស់កញ្ញានៃដដលក៏បានបន្តទៀតថាខ្ញុំមកជាមួយនឹងខាងក្រោមនេះនឹងរូបភាពលក់នៅពេលដែលគាត់នឹងមកធ្វើកង់ត្រាខ្ចីលុយរូបភាពឡានដែលគាត់ ប дый គាត់នឹងជូនមកនៅចាំមកផ្ទះជាវៀងករណីប្រកែកថាມັນដឹងរឿងឯកសារហត្ថលេខាស្នាមមេដៃមានគ្រប់គ្រាន់បើពុំបានដោះស្រាយនោះទេយើងខ្ញុំនឹងរៀបចំចាត់ចែងទៅតាមវិធានការបន្តជុំវិញករណីនេះធ្វើឲ្យមហាជនជាច្រើនមានការភ្ញាក់បាល់រងចាំមើលថាតំណោះស្រាយនឹងបែបណាជាបន្តទៀត បន្ទាប់ពីមានករណីមួយចាប់បំណុលបងហោផ្អើលពេញមនိုင်းសង្គមថាប្រពន្ធពូឈឹមចំពេកលុយគេមិនព្រមចេញមុខដោះស្រាយនោះដោយចំណុះពលរដ្ឋនេះមានបំណងដើម្បីទៅទូទៅបានពលរដ្ឋថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like